ផ្ទះអាជីវកម្មទាំង4ប្រភេទដែលស្ថិតនៅក្នុងខេត្តសៀមរាបប្រភេទផ្ទះអាជីវកម្ម A ដែលស្ថិតនៅលើផ្លូវក្បាត់ក្រុង40ម៉ែត្រប្រភេទផ្ទះអាជីវកម្ម B ដែលស្ថិតនៅលើផ្លូវរដ្ឋ22ម៉ែត្រប្រភេទផ្ទះអាជីវកម្ម EU2 និងប្រភេទផ្ទះអាជីវកម្ម EU1 ដែលស្ថិតនៅលើផ្លូវរដ្ឋ22ម៉ែត្រហើយនេះគឺជាប្រភេទផ្ទះអាជីវកម្ម A ដែលស្ថិតនៅលើផ្លូវក្បាត់ក្រុង40ម៉ែត្រដែលផ្ទះនេះផងដែរគឺមានការ promotion បញ្ចុះតម្លៃរហូតដល់10000ដុល្លារតម្លៃនៅសល់ត្រឹមតែ80000ដុល្លារតែប៉ុណ្ណោះដែលផ្ទះនេះគឺធ្វើការសាងសង់នៅលើទំហំដីចាប់ពី4ម៉ែត្រកន្លះគុណនឹង20ម៉ែត្រជាមួយនឹងទំហំផ្ទះ4ម៉ែត្រកន្លះគុណនឹង14ម៉ែត្រដែលនៅក្នុងនោះយើងមានការរៀបចំដូចជាចំណតឡានមួយបន្ទប់ទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់គេង4និងបន្ទប់ទឹក5ហើយនេះគឺជាគម្រោងអាជីវកម្មសំហៅ B ដែលទីតាំងគឺស្ថិតនៅលើផ្លូវរដ្ឋ22ម៉ែត្រដែលផ្ទះនេះផងដែរគឺមានការ promotion បញ្ចុះតម្លៃ10000ដុល្លារនៅសល់ត្រឹមតែ90000ដុល្លារតែប៉ុណ្ណោះដែលផ្ទះនេះគឺមានការសាងសង់លើទំហំដី4ម៉ែត្រកន្លះគុណនឹង20ម៉ែត្រជាមួយនឹងទំហំផ្ទះ4ម៉ែត្រកន្លះគុណនឹង14ម៉ែត្រដែលមានការរៀបចំដូចជាចំណតឡានមួយបន្ទប់ទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់គេង3បន្ទប់ទឹក4និង Sky Bar មួយនេះគឺជាផ្ទះវិឡាកូនកាត់ EU2 ដែលចុះពីរង្វង់មូលផ្ការរំដួលតាមបណ្ដោយផ្លូវក្បាត់ក្រុង40ម៉ែត្រជាប់នឹងផ្សារធីតាអង្គរដែលទីតាំងនេះផងដែរគឺមានការ promotion បញ្ចុះតម្លៃ10000ដុល្លារសម្រាប់ការទិញផ្ដាច់តម្លៃគឺចាប់ពី56000ដុល្លារដែលផ្ទះនេះគឺធ្វើការសាងសង់លើទំហំដីចាប់ពី5ម៉ែត្រគុណនឹង20ម៉ែត្ររីឯទំហំផ្ទះគឺ5ម៉ែត្រគុណនឹង14ម៉ែត្រដែលមានការរៀបចំជាចំណតឡានមួយបន្ទប់ទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់គេង2និងបន្ទប់ទឹក3ហើយនេះផងដែរគឺជាផ្ទះអាជីវកម្ម EU1 ដែលស្ថិតនៅលើផ្លូវរដ្ឋ22ម៉ែត្រដែលទីតាំងនេះផងដែរគឺមានការ promotion បញ្ចុះតម្លៃ10000ដុល្លារនៅសល់ត្រឹមតែ43900ដុល្លារតែប៉ុណ្ណោះដែលមានការសាងសង់លើទំហំដី4ម៉ែត្រកន្លះគុណនឹង18ទៅ20ម៉ែត្រជាមួយនៅទំហំផ្ទះ4ម៉ែត្រកន្លះគុណនឹង11ម៉ែត្រដែលមានការរៀបចំជាចំណតឡានមួយបន្ទប់ទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់គេង2និងបន្ទប់ទឹក3សម្រាប់អតិថិជនដែលចង់បានផ្ទះនៅក្នុងខេត្តសៀមរាបមានផ្ទះរៀបរាប់100%កក់ភ្លាមកាន់សល់ចរនៅភ្លាមអតិថិជនអាចធ្វើការទំនាក់ទំនងមកកាន់ទីតាំងការិយាល័យផ្នែកលក់ដែលមានទីតាំងចុះពីរួមរូបការរំដួលតាមបណ្ដោយផ្លូវក្បាត់ក្រុង40ម៉ែត្រត្រឹមតែ800ម៉ែត្រតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា។